សម្រាប់ខ្ញុំក្នុងវេលានេះគឺយើងអត់មានពេលច្រើនទេដូច្នេះខ្ញុំជាយាមធ្វើម៉េចដើម្បីឲ្យសង្ខេបឲ្យមាននៃគ្រប់គ្រាន់ដល់បងប្អូនអាចយកទៅស្រាវជ្រាវបន្ថែមទៀតបានតើតើនឹងសាសនាធំធំនៅក្នុងលោកក្នុងពេលបច្ចុប្បន្ននេះសាសនាដែលមានចំនួនមនុស្សជឿច្រើនជាងគេគឺសាសនាគ្រីស្ទសាសនាអ៊ីស្លាមសាសនាព្រះពុទ្ធសាសនាហិណ្ឌូឬក៏ព្រហ្មញ្ញសាសនាសាសនាធំធំនៅក្នុងពិភពលោកមានច្រើនក៏ប៉ុន្តែខ្ញុំលើកយកមកថ្ងៃនេះខ្ញុំលើកយក4សាសនាដែលមានប្រជាជនគោរពសាសនាគ្រីស្ទមានចំនួន2100លាននាក់សាសនាអ៊ីស្លាមមាន1350លាននាក់សាសនាហិណ្ឌូមាន1100លាននាក់សាសនាព្រះពុទ្ធមាន500លាននាក់ច្បាស់ទេប៉ុណ្នេះបងប្អូនសាសនាគ្រីស្ទមានប្រជាជនសរុបដែលគោរពរាល់ថ្ងៃនេះមាន2100លាននាក់ទូទាំងពិភពលោកអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់សិក្សាស្រាវជ្រាវដែលខ្ញុំបានវែកញែកពីការប្រៀបធៀបសាសនារួចមកហើយបងប្អូនអាចចូលទៅកាន់ YouTube ដោយពេលវេលាយើងខ្លីសម្រាប់ពីសាសនានេះគឺខ្ញុំសូមមកបកស្រាយទេតែបងប្អូនអាចចូលទៅក្នុង YouTube ឬក៏ Google search ទៅ YouTube វាយពាក្យថាប្រៀបធៀបសាសនាហើយវាយឈ្មោះខ្ញុំពីក្រោយមកបងប្អូននឹងឃើញហ៎ចូលទៅកាន់ YouTube ហើយវាយពាក្យនេះមកគឺយើងនិយាយលំអិតពីសាសនាគ្រីស្ទនិងសាសនាអ៊ីស្លាមតើមានប្រភពដើមកំណើតពីណាហើយមានលទ្ធិគោរពទៅលើឯកអតិទេពនិយមយ៉ាងម៉េចហើយមានប្រវត្តិយ៉ាងម៉េចតើដើមតើយ៉ាងម៉េចព្រោះខ្ញុំបានសិក្សាពីសាសនាគ្រីស្ទនិងសាសនាអ៊ីស្លាមអស់រយៈពេលយូរគួរសមដែរក៏ប៉ុន្តែខ្ញុំក៏ចាប់ផ្ដើមមកសិក្សាពីព្រះពុទ្ធសាសនាហើយចុងក្រោយនេះគឺខ្ញុំសិក្សាលំអិតទាក់ទងនឹងព្រហ្មញ្ញសាសនាអញ្ចឹងខ្ញុំប្រើរយៈពេលខ្ទង់ប្រហែលជា5ឆ្នាំក្នុងការសិក្សាព្រះពុទ្ធសាសនាសុទ្ធហើយរយៈពេល5ខែចុងក្រោយនេះគឺខ្ញុំសិក្សាលំអិតទាក់ទងនឹងព្រហ្មញ្ញសាសនាដែលខ្ញុំចង់ឲ្យបងប្អូនយល់ថាព្រះពុទ្ធសាសនានិងព្រហ្មញ្ញសាសនានេះសម្រាប់ខ្ញុំគិតថាដូចជាសាសនាតែមួយឬក៏ជាសាសនាបងប្អូនសាច់ឈាមតែមួយទេក្បាត់ក៏វាមិននៅទ្របយុះកម្មសង្ឃនោះគឺអត់មានភាពទៀងទាត់នោះទេអញ្ចឹងរូបធម៌ទាំងឡាយនាមធម៌ទាំងឡាយវាជារឿងមិនទៀងទៀងគឺការទៅភាពស្ងប់រងាប់សុខដល់មហាអស្ចារ្យនៅក្នុងព្រះនិព្វាននេះគឺតកតងជាមួយនឹងរូបមន្តសម្អាតចិត្តគឺធ្វើឲ្យចិត្តគំនិតនឹងវាទំនេរកាលណាតែយើងមានជាប់នៅកិលេសនេះជាប់នៅអវិជ្ជានេះវានាំឲ្យសត្វនឹងវាវល់វល់នៅក្នុងកងទុកនៅក្នុងវាលវត្តសង្សារវត្តដាក់នឹងវាវល់រហូតការកើតរលត់កើតរលត់កើតរលត់នឹងមិនមែនទាល់តែស្លាប់ទេយើងរាល់ថ្ងៃនេះក៏កើតរលត់ដែរផែនដីក៏កើតរលត់ដែររូបធាតុទាំងអស់ដែលផ្គុំមកពីកលាបៈគឺមានការកើតរលត់ជាប្រចាំនៅក្នុងអត្តពលនៃបន្ទាត់ពេលវេលាអតីតបច្ចុប្បន្នអនាគតអញ្ចឹងភាពត្រួតនៃពេលវេលាភាពត្រួតទាំងអស់នេះដែលវាវល់នៅក្នុងវត្តដាក់សត្វមិនអាចយកបញ្ញាយកទៅគិតបានទេវាតតែប្រើបញ្ញាញាណដើម្បីទៅអង្កេតនៅធម៌ភិលអិតដ៏មានជំរៅដែលប្រពុតមានពុទ្ធដែលកាលថាយើងមិនអាចយកបញ្ញាត្រឹមតែជាអ្នកប្រាជ្ញយកទៅទងយកទៅប្រមាលយកទៅប៉ាន់ស្មានយកទៅវិភាគបានទេតតែយកបញ្ញាញាណនៃការត្រាស់ដឹងចក្រារិស័កសัพពញិច្ចញាណមានបពេនិវាសានុស្សតិញាណទិព្វចក្ខុវិញ្ញាណការរលឹកភពការរលឹកនៅរឿងរ៉ាវនៅក្នុងអតីតនិងបច្ចុប្បន្នសម្រាប់ខ្លួនឯងហើយនិងសម្រាប់អ្នកដទៃបើបពេនិវាសានុស្សតិញាណអានឹងគឺសម្រាប់មើលទៅលើខ្លួនឯងអាចដឹងរឿងអតីតបច្ចុប្បន្នអនាគតក៏ប៉ុន្តែមិនអាចមើលអ្នកដទៃបានទេតើតើប្រើទិព្វចក្ខុវិញ្ញាណអញ្ចឹងព្រះអរហន្តគឺសម្រាប់ត្រឹមតែបពេនិវាសានុស្សតិញាណក៏ប៉ុន្តែសម្រាប់ពុទ្ធជាម្ចាស់បានសម្រាប់ទម្លុះទៅដល់ទិព្វចក្ខុវិញ្ញាណដែលអាចមើលឃើញគ្រប់ឧបនិស្ស័យសត្វគ្រប់ការត្រាច់កើតរាប់មិនអស់ជាតិមិនអស់ភពទៅតាមការប្រាថ្នាចង់បាននៃការមើលដូចជាខាវីដេអូមួយចឹងអញ្ចឹងសួរតាទីណាដែលជាដែននិព្វានហើយឆ្លងទៅតាមរយៈអីអញ្ចឹងក៏យើងបាននិយាយអំពីក្បួនសមាធិវិបស្សនាកម្មដ្ឋានដើម្បីទៅដល់និព្វានបានយើងត្រូវឆ្លងអីខ្លះយើងត្រូវឆ្លងការអប់រំសម្អាតចិត្តព្រោះកុសលនេះក៏វានាំសត្វទៅកើតស្លាប់អកុសលនេះក៏នាំសត្វទៅកើតស្លាប់ក៏នេះទៅទីខ្ពង់ខ្ពស់ទៅដងដំហ្នឹងទៅមានមនុស្សទេវតាព្រំអរូបព្រំហ្នឹងទៅតែបើសិនជាអកុសលនេះក៏វានាំសត្វទៅកើតដូចគ្នាតែវាកើតនៅកន្លែងថោកទាបដូចជានរកបាទមាន8រណ្ដៅមាន1រណ្ដៅនោះវាមានទិស4នោះវាមាន4បន្តទៅទៀតតែវាមាន8ជាន់អនន្តរីកម្មនរកវានៅជាន់ទី8នោះឲ្យវិជ័យនរកនោះហើយអញ្ចឹងណាអានរកហ្នឹងក៏វាកើតស្លាប់បន់នេះនាំ
ជាកសលក៏នាំសត្វទៅកើតស្លាប់អញ្ចឹងអានេះវាដូចទូកដចម្លងអញ្ចឹងឆ្លងទៅកើតងាប់ដូចគ្នាគ្រាន់តែមួយវាទៅសោយសុកអស់កាលទៅក៏មកកើតជាមនុស្សមនុស្សនឹងធ្វើល្អទៅក៏បានទៅជាទេវតាព្រមអរុព្រមវិញទៅហើយបើសិនជាអត់ទេក៏វាធ្លាក់ទៅនរកអញ្ចឹងទៅចង្ការទេវតាខ្លះគាត់ក៏អាចធ្លាក់ទៅនរកបានដែរងប់នឹងលបែងងប់នឹងកាមងប់នឹងបទួសគ្នាអញ្ចឹងទៅភ្លេចសោយអាហារភ្លុចនឹងគឺវាវល់នៅក្នុងវត្តដាក់នឹងតែរឿងទាំងអស់នេះវាជារឿងរវល់ដូច្នេះដើម្បីឲ្យឈប់រវល់តតរនិព្វានអញ្ចឹងរអប់រំសម្អាតចិត្តនេះជាច្រកមួយព្រះអង្គសម្រេចធនការត្រាស់ដឹងនៅក្រោមដើមស្រីមហាពោធិ៍ដូចជាអត់មានចាំបាច់ទៅធ្វើបន់កធុកធៈអីណាទេពីព្រោះរឿងកុសលអកុសលនេះវាសុទ្ធតែជារឿងដែលចម្លងសត្វតកៅទាំងអស់ហ្នឹងអញ្ចឹងព្រះអង្គមិនបានរវល់រវល់តទៅទៀតទេព្រះអង្គផ្ដោតទៅលើតែមួយច្រកនេះដើម្បីទម្លុះទៅដល់ភាពស្ងប់រងាប់ដើម្បីស្វែងរកសច្ចធម៌ដ៏ស៊ីជម្រៅនៅក្នុងច្បាប់ធម្មជាតិរហូតដល់ព្រះអង្គបានត្រាស់ដឹងដែលអាចវែកញែកបកស្រាយពីវិធីសាស្ត្រនៃការដែលសត្វទាំងអស់គ្នានាំគ្នារំលត់ទុកតាមច្រកទៅនិព្វាននេះឯងហើយទាំងអស់នេះខ្ញុំបានបកស្រាយនៅវគ្គមុនហើយបងប្អូនអាចចូលទៅមើលបានតាមរយៈ YouTube ហ្នឹងទៅហើយយើងក៏បាននិយាយអំពីទ្វីបទាំង4យើងបាននិយាយអំពីទេវតា6ជាន់ព្រំ16ជាន់អរូបព្រំ4ជាន់នរោមាន8ជាន់មាន step មកអញ្ចឹងនរោមាន8ជាន់ចម្ពូទ្វីបអមរគោយិនទ្វីបបពេទិភៈទ្វីបហើយនឹងអដរក្រកគោទ្វីបអីទាំងអស់នេះគឺខ្ញុំបាននិយាយអស់ហើយទាំងអស់នេះអញ្ចឹងតាមដានវីដេអូចាស់តទៅនឹងពុទ្ធសាសនាក៏ខ្ញុំបាននិយាយពីពុទ្ធប្រវត្តិដែរអញ្ចឹងបងប្អូនអាចចូលទៅក្នុង YouTube ដោយវាយពាក្យថាព្រះពុទ្ធសាសនាអញ្ចឹងមកហើយឬក៏វាយពាក្យថាពុទ្ធប្រវត្តិអញ្ចឹងទៅហើយវាយពាក្យស៊ូសេងហួរនៅពីក្រោយទៅឃើញហ៎បាទពុទ្ធប្រវត្តិគឺយើងមាននិយាយទាំងអស់តកតងនឹងព្រះពុទ្ធទី4និងពុទ្ធជាកោអីគ្រប់បែបយ៉ាងតាំងតែតបច្ចុប្បន្នគ្រប់បែបយ៉ាងហ្នឹងគឺមានច្រើនចំនួនព្រះពុទ្ធដែលបានសម្រេចធម៌ត្រាស់ដឹងហ្នឹងគឺដូចជាក្របខ្សាច់អញ្ចឹងផែនដីដែលចេះកាប់ហើយក៏ដូចក្របខ្សាច់អញ្ចឹងគ្រាន់តែក្នុងអតីតព្រះពុទ្ធដែលត្រាស់ដឹងរួចមកហើយហ្នឹងគឺរាប់មិនអស់ទេអនន្តធម៌ទៅមុខទៀតក៏អនន្តធម៌ផែនដីដែលចេះកាប់មករហូតមកដល់ផុតកាប់យើងនេះក៏អនន្តធម៌រាប់មិនអស់ទេទៅមុខទៀតក៏អនន្តធម៌រាប់មិនអស់ដូចគ្នាអញ្ចឹងព្រះពុទ្ធមិនមែនមានត្រឹមតែ4អង្គ5អង្គនៅក្នុងផុតកាប់ឬក៏មានតែ28អង្គដែលព្រះពុទ្ធទី4ព្រះពុទ្ធសំណាក់គឺដំបានមានពុទ្ធដីកាឲ្យបានដឹងនោះទេព្រះអង្គសម្ដែងថាដោយក្របខ្សាច់អញ្ចឹងព្រះពុទ្ធត្រាស់ដឹងរួចហើយផែនដីក៏ឆេះកាប់ដោយក្របខ្សាច់ហើយក្នុងមួយកាប់អាយុនៃផែនដីនេះមួយមហាកាប់វាមាន4កាប់ណាមួយមហាកាប់នេះវាមាន4កាប់ក្នុងមួយកាប់វាមាន64អញ្ចឹងបើយើងយកមក64អន្តរកាប់អញ្ចឹងយើងឃើញថាមួយមហាកាប់នេះវាមាន256អន្តរកាប់ហើយក្នុងមួយកាប់មួយកាប់នេះព្រះអង្គបានសម្ដែងថាឲ្យយកឲ្យជីកដៅទៅ6ទៅ10គីឡូម៉ែត្រ4ជ្រុងមានន័យថាមួយយោជ4ជ្រុងអញ្ចឹងវាស្មើនឹង6ទៅ10គីឡូម៉ែត្រ4ជ្រុងហើយ100ឆ្នាំដាក់គ្រាប់ល្ងមកគ្រាប់រហូតតតែពេញអានឹងបានវាមិនទាន់ស្មើនឹងអាយុមួយកាប់នៃផែនដីផងចុះទាំងរួមមួយមហាកាប់វាមាន4កាប់ទៅទៀតហ៎ហើយទាំងអស់នេះខ្ញុំបានស្រាយហើយទៅមើលណាពុទ្ធសាសនាពុទ្ធប្រវត្តិវាយពាក្យមកស៊ូសេងហួរនៅក្នុង YouTube នេះ